ដីប៉ុណ្ណេះហើយអញ្ចឹងក្នុងការវាយគឺយើងវាយឲ្យមានរបៀបឲ្យស្អាតចឹងទៅឬក៏វាយទៅតាមវាយចង់បានតមកកន្លែងនេះគឺយើងទៅដាក់លេខរៀងគាត់ថាមាន4យើងវាយលេខរៀងត្រង់នេះមកអាចធ្វើអាចច្រើនមកទៅដល់14បាទអញ្ចឹងយើងវាយលេខ1អញ្ចឹងណាវាយលេខ1អញ្ចឹងមកត្រង់កែងនេះកែងហ្នឹងយើងចុច control key នេះមួយឲ្យជាប់ហើយអូសលើនេះគឺសញ្ញាបូកមួយនេះអញ្ចឹងអូនមកដល់លេខចំនួនដែលយើងចង់បានលេខ15ពីហោអញ្ចឹងគឺ15ណាគឺយកមក15ណាបាទតោះមកយើងលេខ control តោះមកយើង select អាហ្នឹងដល់ចំនួនដែលយើងចង់បានបាទហើយយើងដាក់តារាងបងបត់ហ្នឹងឃើញទេក៏ប៉ុន្តែខាងលើនេះវាជាមិនមានតារាងទេអូបាទមានតារាងទេចឹងយើងម្ដងទៀត select ម្ដងទៀតចឹងយើង select ចាប់ពីទៅដល់នេះមកហើយលើ5ដាក់តារាងយ៉ាងនេះបាទតោះមកយើងចង់ឲ្យទៅនៅនឹងរត់កតាយើង select ទៅវាចឹងមកយើងយកនេះ center ណាហើយចំពោះទំហំម៉ូតអក្សរយើងអាចដាក់វាជា font ណាដែលយើងចង់បានខ្ញុំសម្រាប់ Times New Roman ណាបាទហើយដាក់វាឲ្យធំ12បន្ទាប់មកបានយើង print room ទៅតាមអ្វីយើងចង់បានបាទឧទាហរណ៍កន្លែងនេះ tracking number លេខឡានបាទតាមពិតលេខឡាននេះយើងដូចជា7 8ខ្ទង់ទេប៉ុន្តែយើងដាក់ factory ឈ្មោះរោងចក្រវិញយើងអាចទិញឲ្យធំនេះហើយទៅតតែទេនេះដែលនេះក៏អីដែរ amount វាត្រូវការលុយសរុប extra បន្ថែមគាត់នឹងយើងសេទៅទៅតាមឲ្យធំតិចនេះប៉ុណ្ណេះអូខេហើយយើងអាចធ្វើការ break តារាងឲ្យធំនេះទៅដើម្បីឲ្យផ្លាយគេមកកន្លែងនេះគឺយើងទៅធ្វើតារាងមួយគឺតារាងតូតាយើងបន្ថែមទៅនឹងទៀតមកអញ្ចឹងយើងលុបពីចំណុចណាលុបពីចំណុចនេះដល់ចំណុចហើយដល់យើងសេពាក្យតូយើងសេពាក្យតូតាមបាទហើយទីឲ្យវាធំនេះទៅឲ្យស្រួលមើលបាទយើងបានតារាងបែបហ្នឹងមួយហើយបន្តមកបានយើងដាក់ពណ៌នេះយើងដាក់ពណ៌លើវាណា select លើវាមកហើយទីត្រង់ fill color នេះយើងយកពណ៌ណាមួយដែលយើងចង់បានពណ៌ហ្នឹងបាទឥឡូវនេះដូចជា import នេះយើង select យើងមើលលើវាចេះនេះមើលនេះ select ទៅវាជាប់ចឹងមកបាទយើងមើលហើយយកវាដាក់គៀនទៅតែបាទហើយត្រង់គឺយើងដាក់ highlight ដែរ highlight ពណ៌អីដែលចង់បានពណ៌ខៀវពណ៌អីបាទអក្សរនេះយើងចង់ឲ្យវាពណ៌សទៅគឺបានពណ៌យើងវាមើលទៅប្រកបតែនេះចឹងយើងបានតារាងដូចដែលយើងចង់បានចឹងអ្វីដែលយើងត្រូវធ្វើកន្លែងនេះនេះកន្លែងកណនីនេះយើងកណនីចាប់ចំណុចរបស់ម៉ោងនេះប៉ុណ្ណឹងគឺកន្លែងលុយណាកន្លែងចេញលុយចឹងត្រង់នេះយើងអាចដូរចេះក៏បានដែរដូរ highlight ផ្សេងតាមតម្រូវការដែលយើងចង់អានេះដាក់ក្រហមយើងទៅមកដាក់ចឹងហើយមានថាកន្លែងនេះកន្លែងដែលយើងត្រូវគិតលុយកន្លែងគឺយើងធ្វើសរុបលុយហ្នឹងពណ៌ក្រហមហើយយើងមើលពណ៌ខ្មៅវាអត់សូវស៊ីគ្នាដល់ពណ៌ស្អាតចឹងអានេះដូចយើងរៀនចាស់ចឹងយើងគ្រាន់តែវាយចំនួនទឹកលុយចូលហើយឲ្យជាលទ្ធផលនៅកន្លែងឲ្យវាស្របនៅកន្លែងចឹងថ្ងៃទី1គាត់មានជើងឡានបន្ថែមបាទស្រប container នេះគឺតកតងនឹងចំណុចដូចជាតម្លៃបន្ថែមណាហើយ low ហើយនឹង standbyចឹងកន្លែងនេះគឺយើងត្រូវគណនាតាមខ្ញុំសុំបសិននេះបានបាទបាត់បសិនចាំ